ថ្ងៃព្រះទ្រង់ប្រសូតកាឈើលាស់លូតខំប្រឹងស្រូតចេញផ្លែផ្កាលាស់ស្លឹកលាស់ត្រួយក្រុមទិសាសំលេងបាក់សៃនឹងបាសានៅក្នុងព្រឹក្សាព្រៃលំពីនេះមាយាជាក្សត្រីទូតសពព្រឹកព្រៃក្នុងហរតីយល់សពទីសាលព្រឹកចេញផ្កាល្អសោភាបុប្ផានាសនាលើពុទ្ធសធារីស្រោព្រមគ្នាដោយសួនបុប្ផាសាលព្រឹករៀងដែលធំការីចិត្តជុំទាំងពីគល់ដល់ចុងប្រឹងសាមកស្រីស្រែច្រៀងយ៉ាងខ្ញៀវខ្ញាធ្វើឲ្យព្រះតេជោស្នេហាសម្រាកកាយាក្រោមលប់រាំងនេះក្បួនឈប់ត្រូវសម្រាំងព្រះនាងចោះចាចេញពីរត់យានជុំនិងយាងឈ្មោះដំរងត្រង់មលប់នេះខ្ចូលកម្មជីវិតមិនប្រហែចេញផុតរត់តែស្រាប់ឈឺអូតយាងឈោតោងមេឃរាំងតែមេឃពួរខ្លាំងផុតពីដៃហួចុំហព្រះហាត់ប្រឹងឈោងខំប្រឹងឈោព្រះហាត់ព្រះនាងស្រវារោគមេជរៀងតុនតោព្រះនាងតោងបានថ្ងៃសុក15កើតថ្ងៃត្រង់ខួបឆាតពេញបរមីខែពិសាខឆ្នាំចរ10ខែត្រង់ចេញចាព្រំដែននគរវេទហៈជាដែលមខាម្នាក់នគរកបលលផងប្រសូតចេញមកភ្លាមទេវតាឈរត្រៀមចាំតទួលដោយសមនងដំណាត្រង់ជាងសំអត់តង7ជុំហ៊ានសំអត់ខ្ចង់ឈ្ពងទឹងអូដោយ៉ាងក្លាហានព្រាំងភាំងតូតព្រំឋានទឹះទាំងប៉ុនមានកាន់ទឹងដោតូចធំ4ពុំមាននរណាឲ្យលើខ្លួនទៅគាត់សំកល់ទឹងទាំង4ឈោយ៉ាងមមួនកាន់ទឹងអត់ដផ្កាឈូកត្រូវបាទទីបុប្ផានាសនារីស្គូស្គីក្លិនបវសមនុងទេវតាសាធុពោការាំងចំរុងជ្រុងលើកោថ្វាយសាធុពោសពគ្រប់ប្រការទើបត្រង់សីហានិតព្រះហស្តស្ដាំទៀតលើកទៅលើជាសញ្ញាព្រះហខាងស្ដាំចង្អុលពុសធាព្រះពោធិសត្វបនលើថាយើងជាសាសនានៅក្នុងលោកីអង្គសង្ឃភិងវាចាបនលើឡើងថាអញជាកំពូលនៃលោក
ជាបុគ្គលដ៏ប្រសើរជាងគេក្នុងលោកជានាងចំបងជាងគេក្នុងលោកជាតិនាងគឺជាកំណើតចុងក្រោយអំណងពីជាតិនាងទៅអាត្មាអញលែងវិលត្រឡំកើតទៀតហើយកើតមកជាតិនេះគឺជាតិចុងក្រោយមិនមានកើតស្លាប់ទៀតឡើយគឺជាតិចុងក្រោយនៃអាត្មាអញអនុមោទនីវិសាខបូជា